សួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍ប្រិមិត្តចូលមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទអ្វីដែលជីវប្រវត្តិរបស់មរណជនចង់ប្រាប់យើងព្រះគម្ពីរលូកាជំពូក9ខ27ប្រកាសមែនខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាមនុស្សខ្លះដែលនៅទីនេះនឹងមិនស្លាប់ទេមុនបានឃើញព្រះរាជរបស់ព្រះជាម្ចាស់ព្រះគម្ពីរលូកាជំពូក9ខ27ព្រះមិនអស្ដាប់ជាទីមេត្រីលោកចននិយាយថាគាត់តែងតែអានអំពីជីវប្រវត្តិរបស់មរណជនដោយមិនបានឃើញឈ្មោះគាត់នៅក្នុងចំណោមមនុស្សស្លាប់គាត់សម្រេចចិត្តថាគាត់នៅមានជីវិតរស់ដូច្នេះគាត់ត្រូវតែក្រោកឡើងទៅធ្វើការទៀតនិយាយអញ្ចឹងតើលោកអ្នកធ្លាប់អានអំពីជីវប្រវត្តិរបស់មរណជនណាម្នាក់ដែរឬទេអ្នកស្រី Janice Hume ដែលជាជំនួយការសាស្ត្រាចារ្យផ្នែកសារព័ត៌មាននៅ Scottsdale Kansas State ចូលចិត្តអានជីវប្រវត្តិរបស់បុគ្គលដែលបានទទួលមរណភាពតាមពិតទៅសារណាថ្នាក់បណ្ឌិតរបស់នាងមានមូលដ្ឋានចេញពីការសិក្សាអំពីជីវប្រវត្តិរបស់មរណជនជាង200ឆ្នាំមុននិងរបៀបដែលវាបើកបង្ហាញពីអ្វីមួយអំពីគុណតម្លៃរបស់យើងនៅក្នុងទសវត្សរ៍ឆ្នាំ1800លោកស្រីបណ្ឌិតហ៊ូមមានប្រសាសន៍ថាជីវប្រវត្តិរបស់មរណជនបានផ្ដោតទៅលើអត្តចរិតនិងទំនាក់ទំនងរបស់គាត់ប៉ុន្តែនៅក្នុងសតវត្សរ៍ទី20គេបែរជាផ្ដោតទៅលើសមិទ្ធផលរបស់មនុស្សដែលចែកឋានទៅដូចជាទ្រព្យសម្បត្តិនិងទំនាក់ទំនងគ្រួសារទៅវិញតើវាមិនគួរចាប់អារម្មណ៍ទេឬអីសូម្បីតែជីវប្រវត្តិមរណភាពរបស់យើងក៏ឆ្លុះបញ្ចាំងពីការផ្លាស់ប្ដូរនៅក្នុងប្រព័ន្ធគុណតម្លៃរបស់យើងនោះដែរអត្តចរិតរបស់មនុស្សបែរជាត្រូវបានជំនួសដោយសមិទ្ធផលរបស់គាត់ទៅវិញវាសរបញ្ជាក់ឲ្យឃើញថាមនុស្សចំនួនយើងមិនបានឲ្យតម្លៃទៅលើអត្តចរិតទៀតទេប៉ុន្តែបែរជាឲ្យតម្លៃទៅលើសមិទ្ធផលទ្រព្យសម្បត្តិរបស់គេទៅវិញព្រៃមនុស្សស្ដាប់ជាទីស្រឡាញ់សូមចំណាយពេលអានអំពីជីវប្រវត្តិរបស់បុគ្គលដែលបានទទួលមរណភាពហើយសូមកត់សម្គាល់ថាវាមិនគ្រាន់តែឆ្លុះបញ្ចាំងពីប្រព័ន្ធគុណតម្លៃរបស់មនុស្សម្នាក់ប៉ុណ្ណោះទេប៉ុន្តែវាក៏ចង់រំលឹកយើងថាជីវិតមនុស្សយើងវាខ្លីណាស់មែនហើយមានមនុស្សខ្លះអាចមានជីវិតរហូតដល់អាយុ93ឆ្នាំប៉ុន្តែអ្នកខ្លះទៀតកើតមកមិនទាន់បានប៉ុន្មានផងក៏បានចែកឋានទៅវិញហើយទាំងមិនបានឃើញពន្លឺថ្ងៃផងរីឯអ្នកខ្លះទៀតអាចរស់បាន40ឆ្នាំអ្នកខ្លះទៀតបាន58ឆ្នាំហើយអ្នកផ្សេងទៀតក៏បានត្រឹមតែ18ឆ្នាំនៅពីក្រោយមនុស្សម្នាក់ម្នាក់គឺមានសាច់រឿងមួយរៀងខ្លួនលោក Mark Twain ដែលជាអ្នកកំប្លែងជនជាតិអមេរិកកាំងដ៏ល្បីល្បាញម្នាក់ធ្លាប់មានប្រសាសន៍ថាគាត់ប្រាថ្នាថាគាត់ដឹងពីកន្លែងដែលគាត់នឹងស្លាប់ដោយសារតែគាត់នឹងមិនដែលទៅជិតកន្លែងនោះឡើយប៉ុន្តែការពិតនោះគឺថាគ្មាននរណាម្នាក់គិតអំពីសេចក្តីស្លាប់ច្រើននោះទេនេះសរបញ្ជាក់ឲ្យយើងឃើញថាមនុស្សភាគច្រើននាពេលសពថ្ងៃមិនមានឆន្ទៈចង់គិតអំពីការស្លាប់ឡើយគេគិតថាវាមិនចាំបាច់ដែលត្រូវគិតពីវាឡើយព្រោះគេនៅមានពេលយូរឆ្នាំទៅទៀតលោក Francis Fenelon ដែលជាគ្រូគង្វាលម្នាក់នៅសតវត្សទី17បានសង្កេតឃើញថាយើងចាត់ទុកខ្លួនយើងថាមិនចេះស្លាប់ឬយ៉ាងហោចណាស់គិតថាយើងនឹងមានជីវិតរស់នៅច្រើនសតវត្សនេះពិតជាគំនិតដ៏ល្ងីល្ងើមែនជារៀងរាល់ថ្ងៃមនុស្សដែលឆាប់ស្លាប់នឹងទៅតាមក្រោយមនុស្សដែលបានស្លាប់ហើយ
ាត់បានមានប្រសាសន៍ថាដូច្នេះអ្នកដែលចិត្តទៅតាមក្រោយមិនគួរគិតថាខ្លួនគាត់នៅពេលយូរជាមនុស្សដែលបានបាត់ទៅពីថ្ងៃមុននោះឡើយត្បិតជីវិតនេះរសាត់ទៅមុខដូចជាទឹកហូរមិនចេះចប់អញ្ចឹងដែរមែនហើយមនុស្សគ្រប់គ្នាដឹងថាបន្ទាប់ពីសម្បត្តិកំណើតចុងបញ្ចប់វានឹងដល់ពេលសម្រាប់សម្បត្តិមរណភាពប៉ុន្តែយើងកម្រគិតអំពីការកសាងសន្តិភាពជាមួយព្រះជាម្ចាស់ឬគិតអំពីរបៀបដែលយើងនឹងចូលទៅក្នុងព្រះវត្តមានរបស់ទ្រង់ណាស់លោក William Colin Bryan បាននិយាយថាយើងមិនគួរទៅក្នុងនាមជាទាសករដែលត្រូវជាប់គុកដងងឹតឡើយប៉ុន្តែត្រូវចូលទៅក្នុងនាមជាកូនដែលត្រឡប់ទៅរកឪពុកនៅឯផ្ទះវិញខ្ញុំពិតជាចាប់អារម្មណ៍ទៅលើអ្វីដែលគេសរសេរនៅលើផ្នូររបស់មនុស្សស្លាប់ណាស់មិនថាទីបញ្ចុះសពនៅទីក្រុងម៉ាកាវឬនៅតាមជើងភ្នំប៉ុន្តែទូអសរនៅលើផ្នូរប្រាប់អំពីចរិតលក្ខណៈរបស់បុគ្គលិកដែលបានចែកឋានមិនថាទីបញ្ចុះសពនោះនៅខាងក្រៅទីក្រុងរ៉ូមឬនៅខាងក្នុងសារមន្ទីរមនុស្សឃាតនៅក្នុងក្រុងយេរូសាឡិមឡើយសុទ្ធតែប្រាប់នូវសាច់រឿងដ៏អស្ចារ្យអំពីគុណតម្លៃរបស់មនុស្សដែលត្រូវបានគេនឹកចាំដូច្នេះសូមចំណាយពេលដើរកាត់ទីបញ្ចុះសពឬសេចក្តីគិតអំពីសារដែលគេសរសេរអំពីជីវប្រវត្តិរបស់មនុស្សដែលបានស្លាប់ទៅហើយត្បិតជីវប្រវត្តិទាំងនេះរំលឹកយើងថាវាមានអ្វីច្រើនទៀតចំពោះជីវិតដែលសំខាន់ជាងការខ្លាចជានាយកក្រុមហ៊ុននាយកអង្គការឬរកលុយបានរាប់លានដុល្លារទៅទៀតប៉ុន្តែទោះបីជាលោកអ្នកធ្វើអ្វីក៏ដោយសូមចាំថាបន្ទាប់ពីព្រះយេស៊ូវបានសុគត3ថ្ងៃក្រោយមកទ្រង់បានមានប្រជញ្ញៈរស់ឡើងវិញដូច្នេះសម្រាប់កូនរបស់ព្រះសេចក្តីស្លាប់ត្រូវបានយកឈ្នះតាមរយៈការរស់ឡើងវិញហើយជីវិតនេះមានអត្ថន័យលើសពីអាយុកាលនៃជីវិតរបស់យើងដែលលោកម៉ូសេបានមានប្រសាសន៍កាលពីជាង3000ឆ្នាំមុនទៅទៀតព្រះយេស៊ូវបានមានបន្ទូលហើយថាខ្ញុំជាសេចក្តីរស់ឡើងវិញហើយជាជីវិតអ្នកណាដែលជឿដល់ខ្ញុំទោះបើបានស្លាប់ហើយគង់តែនឹងរស់ឡើងវិញដែរមែនហើយនេះគឺជាដំណឹងល្អសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក11ពីខទី1ដល់ខទី57អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org